នៃឧបទ្ទវហេតុគ្រោះចង្រៃទាំងឡាយបំរុងកើតមានឬកើតមានពីយូរយារហើយឆ្នាំនោះក្តីអេតេនសច្ចវចេនវុទ្ធិទេហោនតសពធាដោយសច្ចវាចារដែលបានសម្ដែងថ្លៃមកប៉ុណ្ណេះនេះក៏សូមឲ្យវិជានោឧបវន្តរាយទាំងអស់នោះដល់នោសេចក្តីវិនិះបាត់បង់ទៅបន្តអំពីកិច្ចការធ្វើនមស្ការដល់សង្ខែបែបផ្លីចប់សេចក្តីនៃប៉ុណ្ណេះតម្រូវត្រូវព្រះកិច្ចនៃអង្គខ្ញុំតករណាអាត្មាភាពដែលត្រូវទទួលការអរន្តិនីនិមន្តអំពីព្រះអង្គម្ចាស់គ្រូគ្រប់ព្រះអង្គជាពិសេសព្រះអង្គម្ចាស់គ្រូវត្តចូតនារាវដែលពឹងពោរព្រះអង្គគ្រូពោពុនធឿនដែលបានគ្រប់រាប់អាននិមន្តអាត្មាឲ្យមានឱកាសនិងលទ្ធភាពដែលបានសម្ដែងបទពតទេសនានៅក្នុងវេលាគ្រានេះចំពេលនេះខ្ញុំប្រកាសណាសូមនមស្ការក្រាបថ្វាយបង្គំព្រះអង្គគ្រូគ្រប់ព្រះអង្គដោយគោរពដល់មុខពួកនៃខ្ញុំប្រកាសណានៅសូមធ្វើនៅវិសាលសភាពនិងសមាណកិច្ចគោរពរាប់អានញោមញាតជាពុទ្ធបរិស័ទទាំងអស់ដែលមានវត្តមាននៅក្នុងបញ្ញាគាដល់ប្រប្រៃនាថ្ងៃនេះហើយចាំពេលវេលាគ្រានេះនៃញោមបាទកាក្រោមគំនិតដូចដើមនិងចាត់ចែងរវាងបុត្របុត្រធីតាដែលមានសេចក្តីស្រឡាញ់ពេញចិត្តចំពោះអ្នកម្ដាយនិងលោកជាយដែលមានវ័យចាស់ចរាហើយចឹងមិនប្រងើយកន្តើយក៏បានធ្វើបុណ្យចម្រើនព្រះជន្មនៃយុគរបស់ផងគាត់ឲ្យកាន់តែច្រើននឹងយូរអង្វែងតទៅទៀតហើយញាតិញោមពុទ្ធបរិស័ទញាវកិត្តិយសក៏បានអញ្ជើញមកយ៉ាងច្រើនក្រាស់ក្រែលមីដេដាស់ជាពេញទាំងវត្តចូលតនារាមយើងនេះផងចាំពេលនេះចាត់ទុកថាជាអ្នកខត្តរិទ្ធអធិកធំក្រៃលែងញោមណាចាំពេលនេះខ្មែរលើកនៅពុទ្ធគាថាឬពុទ្ធឱវាទមួយកន្លែងដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នៃយើងព្រះអង្គសម្ដែងនៅក្នុងអង្គតរៈនិកាយបញ្ចកនិបាតព្រះអង្គសម្ដែងចំពោះអនាថបនិកសេដ្ឋីអនាថបនិកសេដ្ឋីនេះគឺជាពុទ្ធសាសនូបធម្មមួយដ៏ឆ្នើមក្នុងព្រះពុទ្ធសាសនាសេដ្ឋីរូបនេះយកជីវិតនិងពេលវេលាកម្លាំងកាយចិត្តនិងកម្លាំងទ្រព្យយកមកកប់ក្នុងព្រះពុទ្ធសាសនានិងមានសេចក្តីស្និទ្ធស្នាលជាមួយព្រះសម្មាសម្ពុទ្ធនិងព្រះភិក្ខុសង្ឃដ៏ច្រើនជានិច្ចកាលសេដ្ឋីរូបនេះតែងតែទៅគាល់ព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៅវត្តចេតបុណ្យពេលទៅដល់ព្រះសម្មាសម្ពុទ្ធនឹងធ្វើធម្មមីកថាទូធម្មីកថានឹងការពោលធម៌ណាញោមណាអូរុករាយរយៈតៈក៏ប៉ុន្តែប្រសម្ពុទ្ធលោកពោលតែនៅពធទេតាមនាងកហបដីលោកជូនមានណាតាមនាងកហបដីបកលអ្នកមានភពកសម្បត្តិទាំងឡាយនៅក្នុងលោកនេះដើម្បីឲ្យមានប្រយោជន៍តើយើងត្រូវធ្វើម៉េចញោមឲ្យมันឲ្យមានប្រយោជន៍ទៅចាត់ចែងម៉េចទ្រព្យសម្បត្តិដែលរកបានដោយកម្លាំងស្មងនិងដើមដៃបានមកហើយយើងចាត់ចែងឲ្យមានប្រយោជន៍ទៅធ្វើអីខ្លះពេលហ្នឹងក៏អាព្រះសម្មាសម្ពុទ្ធជាម្ចាស់ហ្នឹងថាបើចាត់ចែង
នៅគ្រប់សម្បត្តិដែលរកបានដោយកម្លាំងស្មងនឹងដើមដៃដោយការប្រឹងប្រែងបានមកហើយនោះត្រូវឲ្យមានសារប្រយោជន៍នោះទៅប្រកបទៅដោយហេតុ5នេះយកហេតុ5យ៉ាងគឺប្រព័ន្ធនឹងមានប្រយោជន៍ខ្លាំងសារទី1ចិញ្ចឹមមេត្តាបៃតាពុទ្ធភរិយាជាសកម្មករនោះឲ្យនៅជាសុខទី2គឺចងសម្ព័ន្ធនូវមិត្តភាពរវាងអ្នកចិត្តខាងឲ្យនៅជាសុខទី3នឹងគឺការពៀកុំឲ្យវិនាសដោយហេតុផ្សេងផ្សេងទី4នោះឯងចូលធ្វើពលីហើយចំណែកខាងទី5គឺធ្វើបុណ្យសន្តានដល់សមណៈព្រាហ្មណ៍ជីលោកជាអ្នកប្រតិបត្តិត្រឹមត្រូវទី1នេះញោមញាតជាពុទ្ធបរិស័ទបុត្របុត្រពីតារបស់ញោមឧបាសិកាដែលកំពុងតែយកទ្រព្យដ៏មានតម្លៃទាំងអស់នេះយកកែខៃឆ្នៃប្រឌិតគិតគូរជាពុះព្រះរបស់បងខ្លួនដែលជាព្រះមេត្តាណាជាអ្នកបង្កើតយើងហើយចិញ្ចឹមយើងហើយតស៊ូយ៉ាងក្រែងនូនីលផាត់លួយលំបាកលំបិនដល់ច្រើនដើម្បីជីវិតផងយើងទាំងអស់គ្នានោះឲ្យរួចមកដល់សពថ្ងៃអាស្រ័យគុណបំណាច់គាត់ធំហ្នឹងអញ្ចឹងគាត់យកទ្រព្យសម្បត្តិទាំងអស់នេះយកមកក្នុងពិធីចិញ្ចឹមមេត្តាបៃតងចិញ្ចឹមមេត្តាបៃតងធ្វើបុណ្យសន្ទានជាពិសេសនាពេលនេះធ្វើបុណ្យចម្រើនព្រះជន្មដែលមានជន្មហ្នឹងអ្ហ្មងធ្វើឲ្យអាយុហ្នឹងរវេងធ្វើឲ្យអាយុហ្នឹងយឺនយូរដល់ទៅលើតែកូនចៅទាំងអស់គ្នាខំធ្វើបុណ្យទៅឲ្យបងឲ្យអាយុយូរដូចបានហ្នឹងអាស្រ័យអីយោអាយុយើងច្រើនឬតិចអាស្រ័យអីអាស្រ័យបុណ្យបងអាស្រ័យបុណ្យហ្នឹងហើយបើយើងមានបានច្រើនអាយុយើងមិនសូវវែងទេញោមណាអញ្ចឹងកម្មជាកុសលតាក់តែងនៅអាយុជីវិតរបស់ផងយើងហ្នឹងឲ្យយូរបងអាយុអាស្រ័យបុណ្យបុណ្យពិជាតិមុននៅឡើយយើងមិនសម្លាប់សត្វយើងឲ្យជីវិតតៀនអ្នកឲ្យអាហារពុយជននឹងជាអ្នកបន្តជីវិតនឹងឲ្យយើងរស់បានវែងណាយល់ហើយជាអ្នកមិនបៀតបៀននៅសត្វទាំងអស់ជាដើមអញ្ចឹងបាននៅកូនប្រុសស្រីធ្វើបុណ្យចម្រើនពុយជននេះពេលនេះគឺយើងគោរពយើងដឹងគុណស្វាយគុណមេត្តាបៃតារបស់ផងយើងនឹងឯងបងឬមួយក៏យើងធ្វើបុណ្យចម្រើនព្រះបរិត្តចឹងជាដើមហ្នឹងដើម្បីអីទៀមទាយកមកអានិសង្ឃដើម្បីទៀមទាយកនៅបុណ្យឲ្យម្ដាយរបស់ផងយើងនឹងនោះនៅយឺនយូរបងនិយាយពីចម្រើនពិជនណាញោមណាហើយមួយទៀតហ្នឹងជីវិតមហាកិច្ចហ្នឹងគឺកិច្ចដែលធ្វើឲ្យជីវិតម្ដាយរបស់យើងនឹងមានន័យខ្លឹមសារព្រោះជីវិតយើងនឹងនោះនៅបព្រឹត្តទៅដើម្បីតែស្លាប់ទេមិនបើកមិនបើកនឹង30-50ឆ្នាំហ្នឹងមិនអញ្ចឹងយោអូជីវិតហ្នឹងវាហាក់បីដូចជាគ្មានក្រមសារអីសំខាន់សោះតើមកមិនបើកមិនបើកស្អាប់តែចាស់អស់ទៅហើយហើយយើងត្រូវអញទៅធ្វើពេលវេលាមុននឹងស្លាប់ទៅធ្វើជីវិតរបស់អញឲ្យមាននៃក្រមសារឬមួយក៏ថាសាងអំពើល្អទៅបានញោមឧបាសិកាកូនចៅធ្វើឲ្យគាត់មានការសំសិលហើយចឹងជាដើមក្រុមសាររបស់ជីវិតទេយោមានទានមានសិលមានទេវនាទាំងអស់នឹងហើយទៅជាបុញ្ញនិតិសម្រាប់យើងអានឹងជីវិតមានក្រុមសារអានឹងចំណាប់តាមធម៌ទី1ហ្នឹងគឺព្រះសម្មាសម្ពុទ្ធសម្ដែងថាអញ្ចឹងចិញ្ចឹមមេត្តាបៃតាជាសកម្មករឲ្យនោះជាសុខអរចំណាយខាងទី2ទី2នោះឯងគឺសំដៅទៅលើការដែលចងមិត្តភាពជាមួយនឹងអ្នកចិត្តខាងឲ្យនៅជាសុខ
ហើយយើងអ្នកនៅជុំវិញភូមិផងរបងក្បែរយើងខ្ញុំណាយើងត្រូវចេះរាប់រាប់គ្នាស្រឡាញ់គ្នាព្រោះទើបយើងនៅជាសក់មិនញញហើយតែយើងនឹងឯងមិនសូវរាប់រាប់គ្នាគេមានអសន្នអន់ផងគេមិនសូវជួយទេអញ្ចឹងណាញោមហើយយើងចេះស្រឡាញ់រាប់រាប់គ្នាជាវិស័យខ្មែរគ្នាយើងនឹងញោមណាអូចេះរាប់រាប់គ្នាផងចេះស្រឡាញ់គ្នាចេះជួយគ្នាទៅអានឹងទើបយើងទាំងឯងបានចុះបានចម្រើនមានការកក់ក្ដៅអូយើងចេះសាមគ្គីគ្នាទៅបានសុខហើយញោមនៅនឹងកន្លែងណាមកស្រុកមានតែមួយនោះញោមទៅកន្លែងនោះទៅទាស់នោះនៅទៅនោះក៏ទាស់ទៅនោះបាត់អស់ហើយញោមក៏ដូចជារឿងមួយសម័យមុននោះញោមណានិយាយអំពីពីព្រាមអំពីព្រាមម្នាក់ហ្នឹងគាត់ថាទៅបងតំណែងក៏ប៉ុន្តែព្រាមហ្នឹងគឺជាមនុស្សដែលគិតទៅពីផលប្រយោជន៍ខ្លួនញោមប៉ន្តែនោះបងតំណែងទៅបងតំណែងជាប់អល់ឈើណាញោមបើជាប់អល់ឈើហីត្រៃធំខ្លាំងណាបងខ្ញុំណាពីប្តីនឹងឯងຕົកសម្ដែងនឹងសិនប្រពន្ធអូនឯងប្រាប់ម៉ាក់ឯងឯងបងសម្ដែងបានត្រីធំហ្នឹងឯងឲ្យម៉ាក់ឯងទៅជេរគេជេរឯងហ្នឹងតែលោកបានត្រីនឹងទៅគេសុំយកព្រោះអស់អ្នកចិត្តកាឲ្យបានត្រីនឹងបានលក់បានមកប្រយោជន៍ឲ្យមូលយើងមានអ្នកសុំប្រពន្ធព្រៀនហ្នឹងដើរទៅនឹងយកគេហៅយកជូងយកឯងលៀបមុខនឹងស្គីប្រពន្ធគេចេះគេចាស់ហ្នឹងយកដល់ទៅអ្នកស្រុកវិសោចេអ្នកស្រុកវិសោចេគាត់ចេហើយគួរថាម៉ែកូនឯងទៅចេដាក់ស្រុកហើយនោះចេហើយហើយដល់ហើយឪពុកនឹងឯងក៏លោទៅអស់អញ្ចឹងអ្នកស្រុកទាំងឡាយហ្នឹងគេឆ្អោតអញអស់ឆ្លុះអស់ហើយបានបានត្រីហ្នឹងពិតជាមូលហ៎មានអ្នកសុំហ៎ទៅមួយប្រហកប្រូងទៅមួយរាវសំឡាញ់ហ្នឹងថាត្រីនោះទៅដល់ពុកអង្គលជ្រើខ្វាក់ភ្នែកអស់ទៅមកនោះអាត្រីក៏គ្មានប្តីជួនឯងក៏ខ្វាក់ភ្នែកអ្នកស្រុកហ្នឹងក៏ឆ្លុះអស់ជុំវិញផងហើយយ៉ាងណាមិញយើងក៏អញ្ចឹងដែរយើងនឹងគេហៅថារួមសុខរួមទុក្ខជាមួយគ្នាបានយកបានសុខអូមិនថាយើងរួមថាឯងនឹងឯងបានសុខទេហើយចំណាយខាងផតដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងព្រះអង្គសម្ដែងថាឲ្យយើងនឹងឯងការពារមិនឲ្យវិញ្ញាណដែលផ្សេងផ្សេងបន្តបានមកហើយណាញោមការពារម៉េចការពារវិញ្ញាណទៅដល់ហេតុផ្សេងផ្សេងសំដៅទៅលើអបាយមុខអបាយមុខផ្សេងផ្សេងណាញោមណាបើយើងការពារហ្នឹងកុំទៅចាក់តបាឬមិនកុំទៅកាសសណោយុគទៅលួយសល់ទេញោមណាអូបើតបាយនោះអត់បានទេអញ្ចឹងបានថាយើងនឹងប្រយ័ត្នប្រយែងយកមែនទេប្រាក់នឹងពិបាករកណាស់អញ្ចឹងពួកសិស្សអីទាំងឡាយគឺមានពិបានគេចេះសំនោះញោមគេចេះសំណាគឺឲ្យខំនឹងធ្លុះទេដោយអំពើអត់ប្រយោជន៍ទេគេយកត្រកនឹងលោកកែខែផ្នែកប្រឌិតនឹងឲ្យបានចំណូលកាន់តែច្រើនទៅថែមទៀតណែអញ្ចឹងក្នុងកម្រិតរបស់ព្រះអង្គលោកទូនមានលោកសេដ្ឋីហ្នឹងឃើញទេកម្អល់គាត់ហ្នឹងទៅអាបាយមុខក៏ហេតុផ្សេងផ្សេងឃើញទេលោកកាប់សេដ្ឋីហ្នឹងដើម្បីចង់ឲ្យសេដ្ឋីហ្នឹងលោករក្សាគ្រប់ហ្នឹងគង់ទេអាហ្នឹងក៏លើកដាក់កាត់ខ្លីខ្លីប៉ុណ្្នឹងឯងហេតុទី4ហេតុទី4ត្រូវធ្វើពលីតែធ្វើពលីហ្នឹងហើយពលីហ្នឹងអីញោមដឹងទេពលីហ្នឹងគឺសំដៅទៅលើការបូជាការថ្វាយការឲ្យពលីអូហៅពលីហ៎អញ្ចឹងណាកូនចៅទាំងអស់ធួពលីលះបង់លះបង់គ្រប់សម្បត្តិពេលវេលាកម្លាំងកាយចិត្តគំនិតប្រាជ្ញាជួបជុំគ្នាដំកំដំកើងឲ្យតម្លៃនៅមេដាណាគឺបនយកបនចម្រើនប្រជជនទៅឲ្យទេញហ៎ពលីណាពលីរបស់កូនស
សម្បទារបស់បុណ្យនឹងមានអីទី1គឺសំដៅទៅលើមានរូបកាយមិនវិកលវិការអីយោការរូបកាយនោះស្អាតដូចយាយសាខាជាដើមហើយទី2ក្នុងពេលវេលាណាដែលស្រុករីចម្រើនតាមមានតដីសបោសបាយកើតកន្លែងនោះហើយមួយទៀតសំដៅទៅលើយើងមានសិលយាយសាខាលោកមានសិលប្រព្រឹត្តល្អគេបានសម្ដែងសោតតាំងពីអាយុ7ឆ្នាំហើយមួយទៀតនឹងឯងគឺសំដៅទៅលើគេហៅថាបញ្ញាសម្បត្តិបញ្ញាសម្បត្តិនឹងមានភាពចេះដឹងឆ្លាតជាងវ័យតាំងពីក្មេងមកឬតាំងពីកំណើតមកភាពឆ្លាតតែម្ដងអញ្ចឹងទេរឿងទាំងអស់នេះរាល់ការបានមាននៅក្នុងលោកទាំងអស់នេះអាស្រ័យបុណ្យរៀបចំឲ្យហើយបើយើងបុណ្យច្រើនវាមានលក្ខណៈពិសេសច្រើនជាងគេហើយតែយើងបុណ្យមកតែកើតមកវាអត់គ្រប់គ្រាន់ណាញោមយះរាប់បុណ្យមិនគ្រប់ណាកើតមកខ្វះដៃខ្វះជើងអត់ខ្លះអញ្ចឹងមកមានអីបើថាលើសឲ្យលើសច្រើនពេកជើងរហូតដល់ជើងបួនហើយដៃនឹងឯងបងតាំងដៃនឹងឲ្យដៃដូចជាដៃមឹកអីជាដើមពីទៀងជាដើមញោមច្រើនពេកជាងមកអាហ្នឹងមិនដើរលើកម្មញោមហើយដល់ខ្លះកើតមកអស់អាលេងអត់មានដៃមានជើងដែលឃើញញោមក្នុងប្រព័ន្ធអន្តរបណ្ដាញដែលពីផុសមកប្រទេសផ្សេងលើពិភពលោកអាហ្នឹងវាសុទ្ធតែកម្មកម្មជាអកុសលតាក់តែងមកឲ្យសัตว์នោះមានភាពលំបាកមិនឲ្យបានសុខទេព្រោះបុណ្យនោះឲ្យយើងសុខហើយបាបនោះឲ្យយើងទុក្ខហើយយើងញាតិញោមពុទ្ធបរិស័ទបានសាងអង្គបុណ្យនេះពុទ្ធិយើងបានសុខហើយសុខក្នុងពេលកំពុងធ្វើហើយឆ្នាំក្រោយរហូតដល់ជាតិក្រោយទៀតយើងសុខរហូតយោយើងបានសុខរហូតបុណ្យសុខតាក់តែងឲ្យយើងនោះឯងដល់ស្មារតីលើកឡើងមានសម្បទាបុណ្យចំនួន5មានញាតិសម្បទាឧបតិសម្បទាភពសម្បទាសីលសម្បទាបញ្ញាសម្បទាទាំង5នេះយាយវិសាខាលោកបានណាញោមយកបានគ្រប់គ្រាន់រហូតទៅដល់រស់នៅបានសុខបានសុបាយហើយយើងយកទៅអស់គ្នាសាងបុណ្យសាងកុសលឲ្យបានច្រើនមកលេសំញាតិញោមនឹងឯងបានជាតិខាងក្រោយនេះយើងបានសុខបានចម្រើនហើយបាទក្នុងជាតិនេះគឺយើងបានសុខដែរហើយអញ្ចឹងធម្មតារបស់ព្រះសម្មាសម្ពុទ្ធលោកសម្ដែងចំពោះអនាថបតិកសេដ្ឋីមាន5នឹងទី1យើងបានទ្រពឲ្យចិញ្ចឹមមេត្តាបិតាដូចជាកូនប្រុសស្រីដែរចិញ្ចឹមយកឧបាសិកានេះពេលនឹងធ្វើប៉ុនប៉ុនកុសលដល់ឲ្យហ្នឹងហើយនឹងបុត្រភរិយាទាសកម្មកឲ្យនៅជាសុខទី2សំដៅទៅលើការពៀមិនឲ្យវិញ្ញាណដល់ហេតុផ្សេងផ្សេងទី3ធ្វើពលីទី4គឺសំដៅទៅលើអតិយពលីអីជាដើមហ្នឹងហើយចំណែកទី5ធ្វើដល់សមណៈព្រាហ្មណ៍ជីបងមានប្រសង់ជាដើមយើងធ្វើបុណ្យពុនកុសលមានថ្ងៃសិលថ្ងៃឯយើងមកវត្តហើយបានច្រើនញោមណាស់បងយើងសុំសិលយើងយកអរិយទ្រព្យញោមបងពេលនឹងហើយយើងស្មោះថាជាស្នាក់បានសាងនៅគំនោះបុណ្យហើយពេលនឹងឯងអនាថបណ្ឌិកសេដ្ឋីលោកមានសេចក្តីរីករាយត្រេកអរពេញចិត្តចំពោះធម្មមីកថារបស់ព្រះសម្មាសម្ពុទ្ធឯអនាថបណ្ឌិកសេដ្ឋីហ្នឹងលោកបានជាអនាគាមីបុគ្គលហើយញោមកាលថាដល់សត្វទេវលោករហូតដល់បច្ចុប្បន្ននេះចឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយរមែងបានបុណ្យបានអានិសង្ឃច្រើនហើយកូនចៅទាំងអស់រមែងបាននៅអានិសង្ឃបុណ្យកុសលច្រើនដល់អាស្រ័យទៅលើការដឹងគុណរបស់មេត្តាបិតារបស់ផងខ្លួនញោមណា
ជាមនកសលដែលកើតមាននឹងការសំដែងធម៌មានប៉ុណ្េះក៏ល្មមសំការដល់បញ្ចប់ផតទេសនាត្រឹមប៉ុណ្េះឯងអេវ៉ាំងក្រំងៀមបងបានលើខោទេសនាខ្ញុំព្រះកំណាព្រីរីក្រៃប៉ុន្តែព្រះអង្គសង្ខែក្រៃតែមានអត្ថន័យក្រុមសាណាងកិនចង់អង្វព្រះគុណមកតែពុំមានឡើយណាអង្គម្ចាស់ពីរួមអ្វីម្លែងចង់ចេញច្បាំងតាមដីកាព្រះពុតមែនពុតអអព្រះគុណព្រះកាំងរណាសាវៀងសង្ស្ដាដោប្រណិតវេញសាច់ធំលអវិចិនបញ្ហាជីវិតរបងសំប្រថុព្រៀបដូចជាអាចញាប្រមែងកម្មឆ្កាវិយាយកំចាំកំណាអោយចៃបាន់រសាយរសាន់ព្រោះទីចិត្តសាធុសាធុព្រះគុណមកឯនៅចាប់ហើយសោកស្ដាយពិតអោវាព្រះគុណញាមសច្ចរិនងំ
ឲ្យជីវិតបិទសំខាខ្ញុំសូមសមាទានរតនង្ត្រៃទីពឹងរាល់ថ្ងៃយ៉ាងច្បងច្បាំងរស្មីនៃជីវិតកិតប្រកាន់ជាកូនចៅព្រះលោអាវិសាណងសូមអនុមោទនីអរគុណសូមជម្រាបលោកយាយលោកតាមកជាសិទ្ធលោកយាយលោកតាអរគុណមានជាព្រះប្រាអូជាបទទេសនាបានចំនួន125ដុល្លារ125ដុល្លារនៃអូជាបទទេសនាសូមជូនពរជូនកតាដល់លោកយាយលោកតាអរគុណសូមប្រកបដោយគុណធម៌ទាំង4ប្រការគឺអាយុវណ្ណៈសុខៈរាគរមទាំងសម្បត្តិ3បាត់មនុស្សសម្បត្តិទេវតានិងសម្បត្តិព្រះពៀនពោទង្គួនសម្បត្តិ3ជាលតាកូនចៅប្រុសស្រីពិណានកូនណាមើលសូមបានសម្បត្តិដូចសេចក្តីពិណាសូមអនុមោទនា Sakita virulaha putta sasane arokya sakita hauta sahasa pehe nyeta pinyak teng lai jang pokroh jang setrai nung cho ban nâu prayoj ban nâu sikrai song cho chom ran knong tra putta sasana cho kum aoy mien rok aoy ban nâu sikrai sok prom teng nyeta teng lai krok kane អីបងអត់និយាយដាក់មកសាំងបោះអត់បាត់ទៅទៀតតើហើយអញ្ចឹងដាក់ចឹងពីនៃស្រួលអត់កូនអញអឺតមានគេណាវ៉ាន់ទេហានបាត់តែងសុងវរតមាំងគុតទេយោកលិតោទោសោគុតធោអមតតាំងរហ្មងអត់កណ្ដាលគេណាវ៉ាន់ទេហានសំខាន់ចតុវិទោតំណាងសំខេយោខ្ញុំសទ្ធាសិនសង្ឃោកម្មតុបានរត់ចាំឧត្តមង្គេណវន្តេហំសំខាន់ចតុវិទោតំណាងសំខេយោកាលិកោទោសោសង្ឃោកម្មតុតាំងណានិទានខ្ញុំធ្វើហើយព្រះគុណហើយសូមសច្ចាអោទិញផលនៃណាជូនមេត្តាបិតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តក្រុមនេះគុំមកជួបជុំតើទូផលតែកូនចៅបានធ្វើនៅអំពើជាកុសលសូមទៀនហៅបានដល់ទូមន្តលយ៉ាងណាកុសលទាំងអរនឹងសូមទីពឹងលើទេវតាសូមមានចិត្តមេត្តានាំផលាទាំងអរនឹង
ដីជូនឲ្យខ្ញុំផងដោយបំរងកុំបៃព្រៃថាកូននៅឯណេះមិនប្រហែលបញ្ជូនមកសូមរៀនចិត្តរីករាយដោយសប្បាយតទួលយកសូមចៅបានដីដោបញ្ជូនមកលោកគ្រូគ្នាដើម្បីសើចកំសាន្តសូមឲ្យបាននៅសុខជាកូនចៅទាំងអស់គ្នាបានពោជាជូនដល់ឡងយ៉ាងកញ្ចិកោសលាកម្មង្កាតាប្រាំកេរាអមេកាយេណាវិជាមេមេសាទិដ្ឋសេសកតំកតំវិសតាសញ្ញីណោអកេយេចសតាសញ្ញីណោកតំបញ្ញាផលំមៃហំសតេភិយតិប្រវន្តុតេយេតំកតំសុវិតិតំតន្នំបញ្ញាផលំមៃយេយេចតំតនិជាណំទេទេវិយគន្ធវានិវេតយំសតេលោកំហេយេសតតាជីវន្តាហារហេតុកាមនុញ្ញំពុជនំសពេលបន្តមហេចេតសាទេតែមួយឲ្យយេតើកម្មកុសលឯណាដែលជាការអត់សូវមងយើងខ្ញុំបានកសាងដោយព្រះកាយវាចាចិត្តតូចសល់ទាំងអស់នេះអាចជួយដំជួយបងខិតនាំសັດឲ្យជាប់ចិត្តថាលើនេះថាអូនដំសັດណាមានសញ្ញាមនុស្សទេវតាឬអិនព្រំតែមានសត្វតូចធំព្រមទាំងសត្វអត់សញ្ញាសូមបានចំណែកបងថាមានគុណល្អថ្លៃថ្លាយើងខ្ញុំបានរាជនាចាត់ការកុសលនឹងម្យ៉ាងទៀតសត្វឯណាឆ្ងាយអស់ចាពុំបានដឹងសូមទេវតាទៅប្រឹងឲ្យដំណឹងយ៉ាងនេះថាអ្នកលក្ខណ៍នៅឯនោះស្រីឬប្រុសបានជ្រះក្លាអសាមពុទ្ធិរិយាវត្ថុជាតែឆាឆាយឲ្យគេអង្គឹងផលឲ្យបានផលអ្នកទាំងឡាយចូលមានចិត្តស្រងស្រាយបន្ទន់កាយទទួលយកសັດលោកទាំងអស់នោះតែបានរួមតរៀងមកឲ្យបានបរិភោគនៅអាហារទៅរួមបានសັດទាំងអស់នោះណាបានសុខាសុខព្រមប្រាណអាហារយ៉ាងចំណានសូមឲ្យបានក្រុមខាងឡើយសេសាំងសេសាំងមៀងកលៀងបច្ឆាគាត់តាំងយ៉ាងជាចាមេផុនទេរៀងខ្ញុំទាំងអស់គ្នាសូមទៀនស្មាលាទូព្រះគុណត្រៃសូមមៀងកុលសេះទាំងអស់បានមានចែកគ្នាអាស្រ័យនឹងយ៉ាងជីវិតប្រព្រឹត្តរាល់ថ្ងៃនោះជាបច្ច័យដល់អ្នកទៀតផង